ខ្ញុំខ្ញុំទៅដើរលេង និយាយតាមធម៌មិនដែរ ផ្ទះហ្នឹងអត់ឡៃតបនោះទៅនេះមក និយាយតាមធម៌មកហ្នឹងទៅងាយញ៉ាំងាយ បងប្អូនអើយ នេះឡានច្រើនណាស់ ចាំមកតាខ្ញុំដើរលេង ខ្ញុំពាក់ថាអាវហៅនេះមកខ្លះហា អើយ សដាឡានណែ តំបន់នេះហៅថាតំបន់បៃលិននេះ។ ខ្ញុំចង់និយាយខ្មែរខ្មែរខ្មែរ តាមសៀមរាបណាអត់ណ នៅកំពង់ចាម នៅកំពង់ធំ បងប្អូនឯងចង់ទៅណា នៅខេត្តណា ចាំកំងខ្ញុំអ្នកកំងឲ្យវិញ បើប៉ុណ្ណាប៉ុណ្ណឹងហើយណា។